អ្នកចាំទីក្រុមរៀមម៉ាឌ្រីតគឺបានប្រកាសថាកីឡាករគឺតេបូ கோ តัวគឺបានមានរបួសទៀតហើយត្រូវសម្រាប់ជាច្រានសប្តាហ៍ទៀតបន្ទាប់ពីកីឡាករនោះនេះដាច់ចសៃពួរ ACL គឺជំងឺខန်းឆ្វេងត្រូវសម្រាប់រយៈពេលយូរតាំងពីខែសីហាឥឡូវនេះមកធ្វើការវឹកហាត់ជាមួយនឹងក្រុមជំនឿចិត្ត Basic ក៏មានរបួសទៀតបាទធ្វើឲ្យនោះគេដកខ្លួនចេញពីការប្រកួតជាមួយនឹងក្រុមជំនឿចិត្ត Basic Basic ក្នុងចំនួនមិត្តភ័ក្តិជាមួយនៅប្រទេសអង់គ្លេសផងដែរសហព័ន្ធកីឡាបាល់ទាត់បាទគឺប្រទេសអេស្ប៉ាញបានបដិសេធបាទគឺនៅសម្ណើរបស់បាទវីនេសេសជុនញាជាពិសេសបានបដិសេធបាទគឺសម្ណើរបស់ក្រុមរីម៉ាដ្រីតដែលចោតប្រកាសទៅលើបាទគឺអ្នកគាំទ្រក្លឹបអូសាโซណាថាបានជេរទៅលើកីឡាករបាទគឺវីនេសេសជុនញាអំឡុងពេលបាទគឺក្រុមម្ចាស់ផ្ទះអូសាโซណា ប្រកួតចាញ់ក្រុមរីយ៉ ма ដ្រីត4ទល់នឹង2បាទធ្វើឲ្យបាទគឺបាទគឺក្រុមនេះបាទគឺចាញ់ហើយបាទគឺកីឡាករបាទគឺ Vinicius Junior នេះបាទគឺក៏ជាទឹះដៅបាទនៅក្នុងការរឹះអើងផ្នែកបាល់ទាត់នៅក្នុងប្រទេសអេស្ប៉ាញជារឿយៗផងដែរអតីតខ្សែការពាររបស់ក្រុម FC Barcelona និងក្រុមជម្រើសជាតិប្រទេស Brazil បាទគឺកីឡាករ Dani Alves ដែលតលាការរកឃើញថាបានចាប់រំលោភស្ត្រីនៅក្នុងបន្ទប់ទឹកបាក្លបរីត្រីនៅក្នុងប្រទេសអេស្ប៉ាញកាលពីឆ្នាំ2022ហើយជាប់ពន្ធនាគាររយៈពេល4ឆ្នាំកន្លះនោះឥឡូវនេះបាគឺមេធាវីរបស់គាត់បាគឺសាឡាអ៊ុតតូបាគឺស៊ុំស្នាស៊ុំឲ្យគាត់ដាក់ប្រាក់លោះនៅក្រៅឃុំបាគឺដើម្បីបាគឺលោកមានសិទ្ធិសេរីភាពខ្លះគេហៅថា release on bail បាគឺឲ្យនៅក្រៅឃុំសិន ហើយបាទគឺយើងបាទគឺនឹងតាមដានបាទបន្តទៀតតកតងនីតិវិធីតុលាការរបស់បាទគឺប្រទេសអេស្ប៉ាញផងដែរ។បានអ្នកចាត់ការទូតទៅរបស់ក្លឹប V Orientina នៅក្នុងក្របខ័ណ្ឌស៊េរី A របស់ប្រទេសអ៊ីតាលីបាទគឺលោកโจបារ៉ូនីបាទគឺទទួលមរណភាពហើយក្នុងវ័យ57ឆ្នាំដោយសារជំងឺកាំងបេះដូងបាទគឺលោកបាទគឺទទួលមរណភាព បន្ទាប់ពីចាក់ចេញពីបន្ទប់សង្ឃាគាស្របពេលដែលហ្វីអរិនទីណាប្រកួតជាមួយនឹងក្លឹបអាឡាន់តានៅក្នុងក្របខ័ណ្ឌស៊េរី A <muchas> របស់ប្រទេសអ៊ីតាលីកូប៊ីមែនណូអូបាទគឺត្រូវបានលោកខារិតសៅហ្គេតក៏ហៅឲ្យចូលក្រុមជម្រើសជាតិប្រទេសអង់គ្លេសក្នុងវ័យ18ឆ្នាំប៉ប៉ារបស់គេគឺសញ្ជាតិកាមបូរូនកីឡាកររូបនេះលេងបានល្អជាមួយនឹងក្រុម Manchester United បាទគឺប៉ াপা របស់គេសញ្ជាតិកាណាអសូផៃតូបាទគឺជាលេខបានល្អជាមួយនៅ Manchester United ដូច្នេះចូលក្រុមជាមួយនឹងលោក Credit Saoutgate ក្នុងនាមជាខ្សែបម្រើរួមជាមួយនឹង Declin Ray, James Madison បាទគឺកីឡាករ Jordan Henderson, Bellingham ជាដើមចឹងទៅបាទគឺសូមសរសើរវ័យត្រឹមតែ18ឆ្នាំហើយមានការស្វាគមន៍ពីដូចជាបាទគឺ Saka រួមជាមួយនឹងបាទគឺ Harry Maguire ផងដែរ ការប្រកួតបាល់ទាត់ស្រ្តី Champion League វគ្គ8ក្រុមចុងក្រោយជើងទី1បាទឃើញថាបានបង្ហាញថាបាទគឺក្រុមឆែលស៊ីរបស់អង់គ្លេសបានយកឈ្នះម្ចាស់ផ្ទះ AX អាស្ដាមរបស់ប្រទេសហូឡង់3ទល់0ហើយការប្រកួតជើងទី2នឹងរៀបចំឡើងនៅទីលាន Stanford Brick ថ្ងៃទី27ខែមីនាជាបន្តទៀតការប្រកួតមួយគូទៀតវគ្គ8ក្រុមចុងក្រោយជើងទី1ដែរបាទឃើញថាបាទគឺក្រុមម្ចាស់ផ្ទះប៊ិនហ្វិកា ប្រកួតចាញ់ក្រុមលីយ៉ុងเฟមីនីបាទលីយ៉ុងនេះគឺជាក្លឹបល្បីរបស់ប្រទេសបារាំងបានឈានទៅឆេមពียนលីកវគ្គប្រដាល់ព្រាត់ចំនួន10ដងហើយទទួលបាន8ដងទៅហើយឥឡូវនេះតាមពីក្រោយហើយយកឈ្នះម្ចាស់ផ្ទះប៊ិនហ្វិកាបាទគឺពីតុលា1ត្រូវធ្វើការប្រកួតជើងទី2ជាបន្តទៀត